ក្រៅតែពីនេះកម្ពុជាត្រូវការនាំចូលឱសថនិងបរិក្ខារពេទ្យមកពីបណ្ដាប្រទេសចំនួន35ដូចជាមកពីតំបន់អឺរ៉ុបប្រទេសឥណ្ឌាឥណ្ឌូនេស៊ីកូរ៉េខាងត្បូងប៉ាគីស្ថានថៃអូស្ត្រាលីប្រទេសជប៉ុននិងប្រទេសជាច្រើនទៀតផងដែរបាទអរគុណគុនធាព្រឹទ្ធសភាយើងទៅចាប់អារម្មណ៍ព័ត៌មានមួយទាក់ទងទៅនឹងបងប្អូនមួយមួយក្រុមកុមារពិការខ្សោយសតិបញ្ញាបច្ចុប្បន្នកំពុងតែទទួលបានការគាំទ្រក៏ដូចជាការលើកចិត្តផងដែរពីបណ្ដាសប្បុរសជនទាំងថ្នាក់ជាតិក៏ដូចជាអន្តរជាតិផងដែរជាក់ស្ដែងនៅថ្ងៃទី11ខែមករាឆ្នាំ2019ម្សិលមិញនេះលោកជំទាវ Greg McChelton ដែលជាភរិយាអាដាម Chelton ឯកអគ្គរដ្ឋទូតនៃប្រទេសសិង្ហបុរីប្រចាំកម្ពុជារួមទាំងមន្ត្រីទូតមួយចំនួនបានចុះសួរសុខទុក្ខព្រមទាំងក្រុមសាស្ត្របានចុះសួរសុខទុក្ខក្រុមកុមារដែលមានបញ្ហាពិការសោយសតិបញ្ញានៅអង្គការជំនួយនៃក្តីសង្ឃឹមសម្រាប់សហគមន៍ដែលមានទីតាំងនៅក្រុងតាខ្មៅខេត្តកណ្ដាលក៏ដូចជាបាននាំនៅអំណោយរួមមានជាតុពិសេសចំនួន6និងកៅអីពិសេសនឹងចំនួន30ហើយក៏បានជាការរៀបចំនៅអាហារមួយពេលថ្ងៃត្រង់សម្រាប់បងប្អូនដែលជាកុមារពិការសោយសតិបញ្ញាចំនួន60នាក់នៅក្នុងអង្គការនោះផងដែរគណៈដែលពេលចុះមកសាកសួរសុខទុក្ខនេះលោកជំទាវ Greg Michelton បានមានក្តីរំភើបរីករាយដែលបានឃើញកុមារពិការសោយសតិបញ្ញានិង Autism មានសាលារៀនល្អមានសម្ភារៈគ្រប់គ្រាន់និងមានគ្រូដែលមានបទពិសោធន៍នឹងមានចិត្តអត់ធ្មត់បង្រៀនដល់ពួកគេដែលបាទហើយនឹងក៏បានអបអរសាទរដែរបាទឃើញអង្គការ AAC នេះមានសាលារៀនរហូតទៅដល់5ទីតាំងក្នុងខេត្តកណ្ដាលដើម្បីអាចឲ្យកុមារបានចូលរៀនស្របតាមគោលនយោបាយអប់រំជាតិលោកជំទាវក៏បានបង្ហាញក្តីរីករាយដែលបានឃើញអង្គការនេះតែងតែទទួលបានការគាំទ្រពីប្រមុខរាជរដ្ឋាភិបាលកម្ពុជានិងកាកបាទក្រហមកម្ពុជាក៏ដូចជាសប្បុរសជនជាច្រើនទៀតផងដែរដើម្បីដំណើរការអង្គការមួយនេះសូមជម្រាបថានៅនេះគឺជាលើកទី3ហើយដែលស្ថានទូតសិង្ហបុរីបានផ្ដល់នូវជំនួយមកអង្គការ AAC ដោយលើកទី1បានរៀបចំនៅការរៃអង្គាសជាថវិកាសប្បុរសតាមរយៈទូតសិង្ហបុរីនោះគឺតាមរយៈទិវាជាតិនៃសិង្ហបុរីដែលប្រមូលថវិកាបានចំនួន74,000 ដុល្លារនៅឆ្នាំ2017ដើម្បីជួយទៅលើការទិញសម្ភារៈសម្រាប់សាលាបឋមសិក្សាហ៊ុនសែនដើមអង្កោលក្នុងស្រុកស្អាងហើយនៅក្នុងឆ្នាំ2018ក៏បានធ្វើជាការរៃអង្គាសថវិកាសប្បុរសមួយទៀតដែលប្រមូលនៅថវិកាបាន74,000 ដុល្លារដូចគ្នាសម្រាប់ប្រតិបត្តិការរបស់សាលាបឋមសិក្សាត្រីនៅក្នុងស្រុកកណ្ដាលស្ទឹងដែលជាសាលាមួយក្នុងចំណោមសាលាទាំង5របស់អង្គការ AAC ក្នុងការជួយមើលថែដល់បងប្អូនក៏ដូចជាក្មួយៗក្រុមកុមារដែលមានបញ្ហាពិការសោយសតិបញ្ញានៅក្នុងខេត្តកណ្ដាលនោះផងដែរចា៎ជាសូមអរគុណងារទៅចាប់អារម្មណ៍ព័ត៌មានដែលតេតិនទៅនឹងសុវត្ថិភាពចរាចរណ៍ផ្លូវគោកដោយតាមដានប្រសាសន៍របស់លោកឧត្តមសេនីយ៍តូលុយឈិនចាអនុប្រធាននាយកដ្ឋាននគរបាលចរាចរណ៍និងសម្ដាប់ធ្នាប់សាធារណៈនៃអគ្គស្នងការដ្ឋាន